ត្រង់បងប្អូនសត្វលោកមិនយល់តើត្រូវធ្វើម៉េចខ្ញុំអត់ប្របាក់ចិត្តទេបងប្អូនមិនជឿខ្ញុំងាប់តែខ្ញុំប្របាក់ចិត្តអត់ទេពីព្រោះខ្ញុំបានធ្វើអ្វីតាមកតិតាមកតិបណ្ឌិតរបស់ខ្ញុំមួយតាមការយល់ឃើញដល់ត្រឹមត្រូវរបស់ខ្ញុំវិញខ្ញុំត្រឡប់ផ្ទះខ្ញុំងូតទឹកខ្ញុំដេកលើពុកតិចម៉ាស៊ីនតិចធម្មតាស្អាតខ្ញុំអត់មានគិតខ្វល់បាយអញ្ចឹងបានតែខ្ញុំធ្វើរាល់ដងខ្ញុំមិនដែលគិតពីការគិតរបស់អ្នកដទៃទេពីព្រោះខ្ញុំគិតច្រើនណាស់រឿងអីដែលខ្ញុំនិយាយប្រើបងប្អូនដែលអត់គិតសោះនឹងអ្នកនយោបាយដែលគិតខ្លីផងនោះមកឲ្យបន្ទុកខ្ញុំខាងខ្ញុំថាគុំតែអ្នកថ្ងៃណាអ្នកយល់ទេបើអ្នកមិនយល់ក៏ហើយទៅខ្ញុំក៏អត់ខ្វល់ដែរព្រោះខ្ញុំស្ងប់ខ្ញុំអត់ដែលបានធ្វើអីខុសផងឥឡូវខ្ញុំត្រឡប់មកវិញនិយាយអំពីប្រជាធិបតេយ្យវិញថាបងប្អូនសង្គមប្រជាធិបតេយ្យនៅស្រុកណាក៏ដូចស្រុកណាដែរមិនមែនកើតពីមេដឹកនាំឲ្យទេគេមិនបោកយើងមិនមែនព្រោះគេចិត្តល្អមិនបោកយើងទេពីព្រោះយើងគេបោកឥតបានឈរលើគោលការណ៍នឹងខ្ញុំអភិវឌ្ឍតាំងពីកូនកសិកររហូតដល់ខ្ញុំខ្លាយជាតំណាងរាស្ត្រពេលណាខ្ញុំខឹងគេខ្ញុំគ្រាន់តែយកកំហឹងនោះមកធ្វើជាការកែលម្អខ្លួនថ្ងៃក្រោយឡើងឲ្យគេបោកនេះជារបៀបគិតរបស់ខ្ញុំចង់ចែករំលែកការគិតរបស់ខ្ញុំទៅដល់បងប្អូននៅក្នុងស្រុកណាក៏ដោយដែលឃើញថាប្រជាពលរដ្ឋគេមានសិទ្ធិអំណាចមិនមែនមានដឹកនាំណាមួយធ្វើឲ្យទេបងប្អូនគឺពលរដ្ឋគេងើបឡើងគេយល់គេងើបឡើងគេបានប្រជាធិបតេយ្យនោះអញ្ចឹងបានខ្ញុំនិយាយម្ដងទៀតខ្ញុំថាសម្រាប់ខ្ញុំថាមានតែប្រជាពលរដ្ឋទេដែលអាចផ្លាស់ប្ដូរសង្គមបានតែប្រជាពលរដ្ឋឥឡូវគាត់អត់ដឹងថាគាត់មានឥទ្ធិពលមានកន្សែងបក់កន្សែងបោយដែលរហូតមានឥទ្ធិពលធ្វើឲ្យសង្គមនឹងផ្លាស់ប្ដូរ 100% គាត់អត់ដឹងខ្លួនទាល់តែសោះខ្ញុំខំប្រឹងដាស់គាត់ឲ្យគាត់ដឹងខ្លួនថាគាត់មានតែគាត់ទេនេះជាទស្សនៈរបស់ខ្ញុំការពារទស្សនៈរបស់ខ្ញុំរហូតដល់ថ្ងៃស្លាប់ព្រោះតែមូលហេតុនឹងហើយបានខ្ញុំនិយាយថាបើសិនណាជាមានអង្គការដែលអាចជួយខ្ញុំឲ្យមានវេទិកាច្រើនឲ្យខ្ញុំនិយាយចំពោះមុខរាជបានច្រើនខ្ញុំសុំទៅធ្វើអង្គការខ្ញុំជប់ធ្វើអ្នកតំណាងរាជហើយពីព្រោះតួនាទីរបស់អ្នកតំណាងរាជជួយបងប្អូនអត់បានមានវេទិកាតិចពេកមានតែជួយបញ្យល់រាជទេទើបរាជងើបបានចង់បងប្អូនយកដងស្មោគុកខ្ញុំឥឡូវក៏គុកចាស់បងប្អូនចង់លើកបញ្ហាអ្វីដែលជាកង្វល់របស់បងប្អូនខ្ញុំទទួលយកទាំងអស់ឥឡូវនឹងដូចគេដូចឯងប៉ុន្តែការដោះស្រាយបញ្ហានេះគឺជាការដោះស្រាយបញ្ហាចំពោះមុខមិនមែនដោះស្រាយបញ្ហាជាមូលដ្ឋានដែលធ្វើការផ្លាស់ប្ដូរទាំងស្រុងសម្រាប់ប្រទេសទេដូចជាយើងលាបតបៅអញ្ចឹងយើងយកថ្នាំក្រហមមកលាបមិនជាទេបើសិនជាយើងមើលជំងឺអេដនៅខាងក្នុងជាវាជាហើយការលាបតបៅដោយការដោះស្រាយអ្វីជាកង្វល់របស់បងប្អូនប៉ុន្តែខ្ញុំអត់បដិសេធទេបងប្អូនលើកមកចុះខ្ញុំជួយដោះស្រាយបញ្ហាបងប្អូនក៏ប៉ុន្តែនោះគ្រាន់តែជាស្បៀងអាហារក្នុងដំណើរឆ្វេងឆ្ងាយឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យទេបងប្អូនកុំយកអានោះជាបញ្ហាធំតែបងប្អូនយកអានោះជាបញ្ហាធំបងប្អូននៅត្រឹមហ្នឹងនេះជាទស្សនៈរបស់ខ្ញុំស្អីទៅប្រជាធិបតេយ្យគឺជាទម្រង់បែបផែននៃការគ្រប់គ្រងប្រទេសមួយដោយរាជដោយសាររាជគាត់មានចំនួនច្រើនពេកក្នុងប្រទេសមួយរាជត្រូវប្រើសិទ្ធិដឹកនាំប្រទេសរបស់ខ្លួនតាមរយៈអ្នកតំណាងមិនប្រធានទេមិនអាចដល់តាមរយៈអ្នកតំណាងក្នុងសង្គមប្រជាធិបតេយ្យពលរដ្ឋមានតំណាងច្រើនប្រភេទមានតាំងពីមេឃុំក៏ជាតំណាងមេភូមិក៏ជាតំណាងមេស្រុកក៏ជាតំណាងមេខេត្តក៏ជាតំណាងមិនមែនតំណាងរាស្ត្រតែមួយទេហើយនឹងតំណាងរាស្ត្រនាយករដ្ឋមន្ត្រីជាតំណាងទាំងអស់បងប្អូនចងចាំអ្នកទាំងអស់នោះត្រូវបានរៀបប្រគល់កាតព្វកិច្ចឲ្យផ្សេងគ្នាដើម្បីអភិវឌ្ឍសង្គមដូច្នេះហើយគេហៅថាប្រជាធិបតេយ្យជាទម្រង់នៃការគ្រប់គ្រងរដ្ឋមួយដោយរាជផ្ដើមចេញពីការឲ្យកាតព្វកិច្ចទៅស្ថាប័នមួយអ្នកតំណាងមួយតើអ្នកណាអ្នកឲ្យតំណាងរាស្ត្រមុនគេបំផុតពីព្រោះស្ថាប័ននេះជាស្ថាប័នធ្វើច្បាប់ឲ្យអ្នកណាធ្វើអីដើម្បីឲ្យទម្រង់នៃការគ្រប់គ្រងរដ្ឋមួយដោយរាជបងប្អូនចាំស្ដាប់ណាអ្នកតំណាងគ្រប់ជាន់ថ្នាក់អ្នកតំណាងគ្រប់ប្រភេទត្រូវស្ថិតនៅក្រោមឥទ្ធិពលរបស់ប្រជាពលរដ្ឋបានគេហៅស្ថាប័នប្រជាធិបតេយ្យបានគេហៅប្រទេសនឹងជាប្រទេសប្រជាធិបតេយ្យបងប្អូនត្រូវចងចាំម្ដងទៀតដើម្បីឲ្យអ្នកតំណាងនោះខ្លាយទៅជាអ្នកតំណាងពិតប្រាកដគ្រប់ទាំងអស់ទាំងមេភូមិមេឃុំតំណាងរាស្ត្រចៅហ្វាយខេត្តចៅហ្វាយស្រុកនាយករដ្ឋមន្ត្រីដើម្បីឲ្យខ្លាយទៅជាអ្នកតំណាងអ្នកទាំងអស់នោះត្រូវស្ថិតនៅក្រោមឥទ្ធិពលរបស់ប្រជាពលរដ្ឋទាំងអស់មានន័យថារាជជាម្ចាស់ទាំងអស់គេធ្វើមិនក៏ដោយនេះជាគោលការណ៍ដើមធ្វើមិនក៏ដោយឥឡូវយើងងាកមកដល់ប្រព័ន្ធរឿងវិញ
នៅស្រុកគេមេឃុំក៏បោះឆ្នោតដោយពលរដ្ឋរួចទម្លាក់វិញដល់ប្រជាពលរដ្ឋហើយគាត់មានកាតព្វកិច្ចអីអ្នកតំណាងរាស្ត្រគាត់នៅសរសេរឲ្យដើម្បីឲ្យអ្នកតំណាងរាស្ត្រហ្នឹងសរសេរដើម្បីទៅជាផលប្រយោជន៍របស់ប្រជាពលរដ្ឋទាល់តែអ្នកតំណាងរាស្ត្រស្ថិតនៅក្រោមឥទ្ធិពលរបស់រាស្ត្រអញ្ចឹងគេមានប្រព័ន្ធបោះឆ្នោតច្រើនដើម្បីរើសអ្នកតំណាងមានប្រព័ន្ធគោលការណ៍ធំគឺមានប្រព័ន្ធបោះឆ្នោតឯកតនាមប្រព័ន្ធបោះឆ្នោតចម្រុះប្រព័ន្ធបោះឆ្នោតសមាមាត្រគេទុកឲ្យយើងជារើសឲ្យស័ក្តិសមជាមួយនឹងប្រទេសណាដែលប្រជាពលរដ្ឋមានឥទ្ធិពលទៅលើអ្នកតំណាងគេទុកអញ្ចឹងឲ្យយើងសប្តាហ៍ថ្ងៃហ្នឹងគេតស៊ូមតិជាមួយខ្ញុំណាគេថាសម្ដីរបស់ខ្ញុំដូចឃ្លីវសំផនអញ្ចឹងសម្ដីម៉ាប់មកហ្មងគឺថាខ្ញុំហ្នឹងតស៊ូរឿងឯកតនាមហ្នឹងវាមិនសំខាន់ទេវាសំខាន់ទៅលើឆន្ទៈបន្តិចទៀតខ្ញុំបកស្រាយរឿងឆន្ទៈហ្នឹងហើយឲ្យបងប្អូនយល់ថានៅក្នុងសង្គមប្រជាធិបតេយ្យអ្នកទាំងអស់គ្នានៅក្រោមច្បាប់មិនមែននៅក្រោមឆន្ទៈទេបើឆន្ទៈមានន័យថាដូចសិលធម៌អញ្ចឹងយើងគ្រប់មិនគ្រប់ស្រេចតែចិត្តយើងអាហ្នឹងហើយសង្គមយើងចង្រៃឥឡូវនិយាយពីការជ្រើសរើសអ្នកតំណាងឲ្យស្ថិតនៅក្រោមឥទ្ធិពលរបស់រាស្ត្របើមិនក្រោមឥទ្ធិពលរបស់រាស្ត្រទេដូចអ្នកតំណាងរាស្ត្រសប្ងាយអញ្ចឹងធ្វើការឬមិនធ្វើស្រេចតែលើចិត្តស្រេចតែលើឆន្ទៈអញ្ចឹងគេតម្រៀបប្រព័ន្ធប៉ុន្តែតាមពិតមានប្រព័ន្ធច្រើនណាបងប្អូននៅចន្លោះប្រព័ន្ធមួយមានប្រព័ន្ធច្រើនទៅទៀតក៏ប៉ុន្តែខ្ញុំលើកប្រព័ន្ធ3នឹងមកប្រព័ន្ធឯកតនាមប្រព័ន្ធចម្រុះប្រព័ន្ធសមាមាត្រធ្វើមិនក៏ដោយឲ្យឥទ្ធិពលរបស់រាស្ត្រស្ថិតនៅលើអ្នកតំណាងបានអ្នកតំណាងនោះគេហៅអ្នកតំណាងរបស់រាស្ត្រឥឡូវយើងនិយាយពីតំណាងរាស្ត្រមុនសិននៅក្នុងស្រុកខ្មែរប្រើប្រព័ន្ធសមាមាត្រគណៈបកសំរងស៊ីក្នុងអាណត្តិនេះបាន1.2 លានគណៈបកហ៊ុនស៊ុបិចបាន1 លានគណៈបកប្រជាជនបាន2.4 លានដើម្បីឲ្យឥទ្ធិពលរបស់រាស្ត្រស្ថិតនៅលើអ្នកស្ថាប័នអ្នកតំណាងបងប្អូនត្រូវងើបឡើងដោយចំនួនពាក់កណ្ដាលបូក1បងប្អូនចាំណាអញ្ចឹងបើបងប្អូនចង់ងើបឡើងសង្កត់អ្នកតំណាងរាស្ត្រគណៈបកបងប្អូនត្រូវងើប1.2 លានខែមួយស្លឹកបងប្អូនទៅរកបានទេស្រុកខ្មែររកបានទេបងប្អូនចាំទេបាតកម្ម98គេថាមួយចំនួនតិចហ្នឹង 100000 ជាងអ្នកបោះបាតកម្ម98នៅមុខវាំងរាល់ថ្ងៃគេថាចំនួនតិចហ្នឹងបោះឆ្នោតដល់ខ្ញុំសរាប់លាននៅនោះបើបងប្អូនប្រឆាំងជាមួយគណៈបកសំរងស៊ីបងប្អូនត្រូវងើបឡើងពួកគណៈបកសំរងស៊ី1.2 លានបងប្អូនត្រូវងើបឡើង610000ខែមួយស្លឹករួចទេដើម្បីសង្កត់អ្នកតំណាងឲ្យមានឥទ្ធិពលទៅលើអ្នកតំណាងអត់រួចទេគណៈបកហ៊ុនស៊ុបិចបងប្អូនត្រូវងើប500000បូកមួយស្លឹកទៅអត់រួចទេអញ្ចឹងប្រព័ន្ធហ្នឹងត្រូវការអត់កើតពីព្រោះឥទ្ធិពលរបស់រាជអត់ស្ថិតក្របលើអ្នកតំណាងអញ្ចឹងបានយើងត្រូវការបដូរប្រព័ន្ធឲ្យទៅជាឯកតនាមខ្ញុំលើកឧទាហរណ៍នៅបាភ្នំជាទូទៅនៅលើពិភពលោកនេះគេឲ្យមណ្ឌលអ្នកតំណាងរាស្ត្រមួយត្រូវមានប្រជាពលរដ្ឋ 40000 នាក់អញ្ចឹងដើម្បីជាប់ស្លឹកឆ្នោតវាត្រូវបាន 20000 មួយស្លឹកពេលដែលបងប្អូនខ្ញុំនៅមណ្ឌលនឹងឧបាភ្នំមានប្រជាពលរដ្ឋ 40000 បើសិនជាបងប្អូនចង់ងើបប្រឆាំងនឹងខ្ញុំជាទូទៅជានៃច្បាប់ជានៃប្រជាធិបតេយ្យគឺ 20000 មួយស្លឹកក៏ប៉ុន្តែបើសិនជាបងប្អូនបាតកម្មត្រឹមតែប៉ុណ្ណឹងនៅមុខការិយាល័យអ្នកតំណាងរាស្ត្រមួយដែលខ្ញុំតែម្នាក់ឯងគត់តទល់ជាមួយបងប្អូនអាស៊ីសេរីចុះប៉ុស្តិ៍អាមេរិកកាំងចុះកសែតចុះកម្មសខាមជ្ឈមណ្ឌលកម្មសខាមកផ្សាយបន្តផ្ទាល់សួរខ្ញុំចលាចលនៅផ្ទះដេកសុកឯងខ្ញុំចលាចលនៅផ្ទះដេកសុកឯងដេកអត់សុកទេអញ្ចឹងគេបំបែកអំណាចទូចដើម្បីឲ្យរាជមានអំណាចគ្របទៅលើអ្នកតំណាងពេលដែលបងប្អូនទាញអ្នកតំណាងមកនៅខាងបងប្អូនហើយបងប្អូនចង់ធ្វើច្បាប់អីក៏បានដែរដូចមិញអញ្ចឹងមកពីមិនទាន់មានស្ថាប័ននេះមិនទាន់មានស្ថាប័ននោះឲ្យខ្លួនជាអ្នកតំណាងនេះមិនយើងអីត្រូវនិយាយពាក្យហ្នឹងពីពួកខ្លួនត្រូវធ្វើច្បាប់បើចង់បានអានឹងមិនកុំធ្វើទៅពួកធ្វើអត់កើតពួកច្បាប់របស់យើងត្រូវ60បូក1អូ50%បូក1អញ្ចឹងត្រូវការ62នាក់ណាបើ62នៅក្រោមអំណាចរបស់មេបកទាំងអស់ហ្នឹងឃើញច្បាប់អត់កើតទេតំណាងរាស្ត្រត្រូវនៅខាងរាស្ត្រក្រោមអធិបតេយ្យរបស់រាស្ត្រតែទៅអត់រួចសួរថាដើម្បីឲ្យអំណាចរាស្ត្រមកនៅខាងរាស្ត្រសួរថាគណៈបកទាំង3ធ្វើឲ្យសុំទោសអត់មានទេមានតែពលរដ្ឋធ្វើតើធ្វើយ៉ាងម៉េចអានឹងយើងតិចទៀតយើងនិយាយគ្នាសូមអរគុណ